ាទនេះកូនមន់ក្លៀនចេញទៅស្អែកបាទ7200កូនបាទផ្ញើទៅខាងរតនគិរី1ហើយនឹងផ្ញើទៅខាងប្រៃក្តាម1បាទបាទបងឃើញសុខភាពរបស់ឡំប្រៅបាទគួយសតគួយចាំបាទជំនួសជូនបាទនេះបងមកកូនថ្ងៃនេះរៀបចំពេញសុខភាពបាទយើងថតល្ងាចឲ្យបងបងគាត់មើលបាទឲ្យព្រលឹងណាស់ថ្ងៃទាំងមកផងណាចង់បានស្គួយសុតមានការធានាហើយនឹងការផ្ញើជូនគ្រប់ខែគ្រប់ក្រុងបាទកុំមកផងអាចមើលវីដេអូនេះឆានជាងមានច្រើនបងនេះខ្ញុំគាត់ជាណានេះផែនត្រូវចេញផ្សាយទេអញ្ចឹងយើងនៅទៀតណាយើងនៅផែនបន្តបន្តទៀតបាទនេះផែននេះនៅទៀតបាទហើយនៅខាងខាងត្រង់ខាងនោះទៀតហើយយើងនៅមានត្រង់ខាងនេះទៀតបាទច្រើនត្រង់ហើយនៅខាងនោះទៀតបាទនៅជួរខាងនោះទៀតនៅខាងណាទេណាបងប្អូនបាទអញ្ចឹងយើងមាននៅក្នុងស្តុកស្រាប់ស្គួយសុតបាទណាបងប្អូនណាស្គួយសុតហើយបងនៅខាងប៉ៃលិនប៉ៃលិនក៏អត់យកស្គួយដែរក៏យកពណ៌ចម្រុះបាទគាត់យកធម្មតាអញ្ចឹងអានោះគាត់យក200នឹងចេញទៅថ្ងៃប្រហោះឲ្យសុតបាទអានោះគាត់យកស្គួយសុតចេញតែចេញទៅស្អែកស្អែកឲ្យពុតបាទចឹងឲ្យពុតបាទប្រហោះហើយឲ្យសុតចេញទៅបាទតទៅនេះមកមកគាត់សម្ដែងបាទអរគុណច្រើនជួយខ្ញុំវិញអរគុណណាបាទ